តោះឥឡូវយើងមក review កូនឡានម្ដងនេះមិនមែនពួកអានេះទេណាពួកអានេះយើងលក់យូរហើយតែយើង review អានេះពួកអានោះយើងមិនទាន់បានធ្វើវីដេអូដែរតែឥឡូវយើងមកធ្វើវីដេអូនេះវិញណាពួកអានេះវាចូលថ្មីហើយវាមានកាមេរ៉ាអញ្ចឹងសូម review វាមុនបន្តិចឥឡូវយើងមកបើកប្រអប់កូនឡាននេះម្ដងណាកូនឡាននេះមានលក្ខណៈពិសេសថងថាវាមានកាមេរ៉ាមានកាមេរ៉ាណាមានកាមេរ៉ាហើយតេឡេក្រង់ទៀតហើយមាន follow mode follow mode នេះណា follow នៃដៃរបស់យើងអញ្ចឹងតែ function នេះវាមិនដើរ 100% ទេអញ្ចឹងយើងអាចបញ្ជាបានតិចតួចណាឃើញគេដាក់ដៃដាក់ដៃទៅវានឹងរត់ចេញដៃទៅវារត់ទៅមុខអញ្ចឹងវារុញវាទៅមុខបានអូខេឥឡូវយើងបើកមកនេះវាមានក្រដាសណែនាំយើងអាចមើលក្រដាសណែនាំបានណាដូចគ្នាណាក្នុងនេះមានការណែនាំរបស់ហើយមាន app ប្រើទៀតភ្ជាប់ជាមួយទូរស័ព្ទក៏បានដែរណាអូខេនេះ function វាមួយចំនួនដែលយើងអាចមើលបាននៅក្នុងនោះក្នុងការបញ្ជានេះឃើញទេមានតែកម្ពស់20សង់ទីម៉ែត្រទេអានេះ20សង់ទីម៉ែត្រដែរដែលវាអាចស្គាល់ escape mode and follow mode ណា function នៅក្នុងនេះជាការបញ្ជារបស់វាអញ្ចឹងឥឡូវយើងមើលឡានណាឡានយើងមានពីរពណ៌ពណ៌ខ្មៅហើយនិងពណ៌សនេះពណ៌សនេះគេឲ្យ memory ទៀតណាតែឲ្យបាន USB memory តម្លៃប៉ុណ្នេះវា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 អស់ថ្លៃណាសូម្បី memory ឥឡូវក៏ថ្លៃដែរបាន memory 8G ហើយ USB មួយទៀតក្នុងនេះមានខ្សែសាកទូលវីខ្សែសាកកង់កង់នេះកង់លបឿនណាកង់កស៊ូមិនមែនកង់រលោងទេអូខេបាន4គ្រាប់ទៀតណាតេឡេមានអេក្រង់មិនបាច់អីដោតដាក់ថ្មអីទេណាប្រើថ្មសាកទៀតនេះឃើញទេប្រើសាកកន្លែងនេះកន្លែងដាក់ memory យើងដាក់ memory បើយើងចូលមកឧទាហរណ៍ memory នេះយើងដាក់ memory ប្លុកមកអូខេជាប់ memory អញ្ចឹងនេះកូឡានយើងប្រើថ្មសាកដែរដូចគ្នាសាកទាំងអស់នេះសាក Type C ប្រើក្បាលសាក5 V ណា5 V ដូចគ្នាកុំប្រើលើសអីណាចឹងយើងបើកមកអូខេហេឡើងដំណើរការអញ្ចឹងយើងបើកតេឡេយើងដែរមកចុចជាប់យូរតិចមកសូទីបមកវាបើកមកឃើញទេអញ្ចឹងវាចាប់បានស្គាល់គ្នាអូតូម៉ាទិកតែម្ដងតិចទៀតនឹងភ្លឺកាមេរ៉ាឥឡូវវាចាប់បានស្គាល់កាមេរ៉ាកាមេរ៉ាវាច្បាស់ដែរតានិយាយទៅច្បាស់គ្រាន់បើហើយ hip function វាតិចតួចណាតិចតួចថងថាយើងអាចអត់ប្រមាថដូចដ្រូននេះយើងនិយាយថាយើងទៅមុខយើងរុញទៅមុខទៅហេដៃទៅមុខដោយសារតែវានៅលើកណាត់ចឹងយើងមើលអត់ឃើញវាទៅមុខទៅថយក្រោយអត់រួចណាតែយើងមើលនេះកង់វិលណាទៅមុខថយក្រោយទៅមុខថយក្រោយរាល់ដៃនេះណាហើយអត់មានបត់ចេះទេណានេះអត់មានទេទៅមុខថយក្រោយណាហើយចំពោះការបត់ឆ្វេងបត់ស្ដាំណាបត់ឆ្វេងបត់ស្ដាំអញ្ចឹងមិញនៅលើកណាត់វាអត់សូវទៅមុខណាអញ្ចឹងយើងយើងដូរនេះពជាវិញណាដូរកម្រាលបន្តិចអញ្ចឹងយើងចុចតិចតិចទៅនេះវាលឿនណាកូនឡាននេះលឿនមិនយឺតទេហើយចំពោះការបត់ឆ្វេងបត់ស្ដាំរបស់វាវាប្រើកង់វិលទាំង4តែម្ដងវាដូចប្រភេទឡាន U8 U8 របស់ចិនដូចគ្នាហើយកូនឡានក៏របស់ចិនដែរវាប្រើ function ដល់ពេលយើងបត់ឆ្វេងបត់ស្ដាំវាវិលកង់ទាំង4តែវិលបច្រាស់គ្នាណាវិលកង់ទាំង4បច្រាស់គ្នាដើម្បីធ្វើជាកូដឥឡូវយើងកូដយើងហៅបត់យើងស្ដាំបត់ខាងស្ដាំឃើញទេឃើញបត់ទៅស្ដាំគឺវាវិលយកតែម្ដងណាឃើញអត់ចាំបាច់អត់មានកាច់ចកោតទេកោតអត់កាច់ទេឃើញទេចកោតរបស់វានេះគឺរឹងណាអត់មានថាអូកាច់បានទេកាច់ទៅឆ្វេងកាច់ទៅស្ដាំអីបានទេណាចកោតវារឹងឃើញទេរឹង ចឹងក្នុងការវិលរកូដរបស់វាក្នុងការកាច់រកូដរបស់វាគឺវាប្រើកង់ទាំង4ដើម្បីកាច់តែម្ដងហើយយើងត្រូវការកាច់ខាងទៅខាងឆ្វេងអញ្ចឹងវាវិលយកដល់នេះយើងចង់កាច់តិចយើងរុញតិចទៅរុញតិចទៅនេះតិចតិចព្រោះយើងទៅខាងស្ដាំវិញនេះកាច់ទៅខាងស្ដាំតិចតិចមកនេះ OK ឥឡូវយើងមកមើលការប្រើប្រាស់នៅលើ tele នៅ tele នៅក្នុង function នៅក្នុងនេះគឺសម្រាប់វា block នឹង block នឹងឧទាហរណ៍ថាយើងចង់ថតស្លឹកយើងចុចមកប៉ក់មកគឺជាប់ស្លឹកនេះលោតសញ្ញាស្លឹកមិញស្លឹកហើយបាយទៅខាងនេះតិចថតមកប៉ុស្ទៀតអញ្ចឹងដាក់វីដេអូចុចមកប៉ក់មកគឺលោតនាទីដើរនាទីនេះទីលោតដើរផ្លិតនេះសារវាបាំងទៅមើលអត់ឃើញអញ្ចឹងដើរហើយអញ្ចឹងចុចបិទ OK មួយទៀតនេះសម្រាប់ scroll ឡើងចុះណា scroll ឡើងចុះហើយនេះសម្រាប់ចូលក្នុងឬក៏ play អញ្ចឹងហ្នឹង function វិជារឿងហ្នឹងហើយឡាននេះវាមានបើយើងនៅឃើញខាងលើនេះគឺអាហ្នឹង live ណា live ឃើញណា live ផ្ទាល់វីដេអូកាមេរ៉ា live តែបើសិនយើងចង់មើលនៅខាងក្នុងអឺវីដេអូឬស្លឹកយើងថតហើយយើងអាចចុចឲ្យជាប់យូរទាំងវីដេអូទាំងស្លឹកនេះគ្នាចុចជាប់យូរមកអញ្ចឹងអានេះចូលនៅក្នុងវីដេអូណានេះឃើញទេហើយយើងចង់មើលវីដេអូផ្សេងទៀតយើងចុចមកក្រោមមកនេះយើងមើលក្នុងនេះមានមាន10វិនាទីណាអានេះ2វិនាទីនេះខុសគ្នាណាពីរហ្នឹងហើយយើងចង់ play ចុចអានេះទៅ OK ចុចទៅវាដើរនេះឃើញលោតដែរឥឡូវខ្ញុំមើលអាវីដេអូយ៉ាងវែង10វិនាទីវិញនេះ10វិនាទីណាយើងចុច play អញ្ចឹងវាចាប់ដើមដើរចាំមើលទៀតវាដល់កន្លែងខ្ញុំទាញវិលកាមេរ៉ា OK ហ្នឹងហើយវិលកាមេរ៉ាអញ្ចឹងវីដេអូហ្នឹង play អញ្ចឹងយើងចង់ចាក់ចេញពីទៅកាមេរ៉ា live វិញកាមេរ៉ាយើងធម្មតាវិញចុចយូរមកកន្លែងនេះអញ្ចឹងវាលោតឡើងថ្មនេះវិញអញ្ចឹងមានន័យថាវាលោតមកកន្លែងកាមេរ៉ា live យើងវិញហើយនេះហ្នឹង function នៅលើខាងអេក្រង់នេះអញ្ចឹងនៅលើនេះវាមានអឺ speed នេះល្បឿនណាយើងបើកធម្មតាល្បឿនយឺតបើយើងអាចចង់ល្បឿនលឿនយើងចុចអាមកប៉ក់ហ្នឹងទៀតទៅគឺលឿនហើយអានេះអឺ display ណាយើងដឹង display ឃើញទេអញ្ចឹងចុចទៅវាមាន speaker មួយ OK អញ្ចឹងនៅនេះវាមានសំឡេងសំឡេងវាមាន3ដែរណា music របស់វាសំឡេងមាន3នេះសំឡេងដូចឆ្មាកដុលដេញទៅនេះកូនកូនឆ្កែយំឆ្មាយំអានេះបដូរ mode ដូរ mode មកជា follow mode ហើយនឹងធម្មតាអា follow mode ដូចខ្ញុំបញ្ជាក់វីដេអូដំបូងហ្នឹងគឺរុញដោយដៃហ្នឹងរុញដោយដៃអានេះប៊ូតុងបិទបើកយើងអត់និយាយទេហើយចុចបើកមកចុចនេះវាដាក់ follow mode វិញថា follow mode អញ្ចឹងនៅពេលដែលយើងប្រើដៃនេះដៃចង់ទៅមុខនេះបើយើងដាក់រៀងចិត្តខ្លាំងវាអាចទៅបុកនឹងខាងមុខណាអញ្ចឹងនិយាយមើលហើយវាមាន sensor នៅខាងមុខនេះថយក្រោយនេះហើយយើងដាក់ទៅមុខអានេះរសារតែវាស្រែកអឺឡានហ្នឹងវាវាវា auto បន្តិចវាបិទខ្លួនឯងព្រោះនៅកន្លែងចៀតឬក៏កន្លែងងឹតអីក៏វាអត់ដំណើរការដែរសម្រាប់ sensor អស់ហ្នឹងណាអញ្ចឹងអឺពេលយើងប្រើយើងប្រើវិជាធម្មតាទៅបើយើងចង់ follow mode ឬយកប្រើដៃលេងក៏យើងបើក function ហ្នឹងទៅនេះវាចាប់វាចាប់ដើមរត់ណាដោយសារយើង នៅពេលយើងបើក function ហ្នឹងទៅវានឹងឃើញអីនៅលើមុខនៅមុខចិត្តវាវានឹងរត់ចេញហើយឃើញទេវារត់ចេញចាហ្នឹងរៀងពិបាកបន្តិចប៉ុន្តែយើងចង់លេងអាហ្នឹងក៏បានដែរនៅកន្លែងស្លាស់វាលរៀងភ្លឺអីល្មមអញ្ចឹងភ្លឺល្មមតែកុំភ្លឺខ្លាំងពេកដូចគ្នាលឺល្មមតែវាអាចចាប់បានគឺវាចាប់ហើយ OK នេះ function វាណាអញ្ចឹងអានេះមានតែប៉ុណ្្នឹងទេគ្រាន់តែតម្លៃវាសមរម្យណាសមរម្យសម្រាប់ឲ្យក្មេងលេងនេះ sensor វានេះ sensor វានៅខាងមុខនេះ sensor នៅខាងក្រោយវិលកង់4ប្រើថ្មសាកនៅក្នុងនឹងតែម្ដងណាថ្មសាកទាំងអស់អញ្ចឹងយើងទិញទៅយើងមិនបាច់អឺទិញថ្មឬខ្លាចអស់ថ្មអីទេយើងប្រើសាកទាំងអស់អញ្ចឹងវីដេអូមានប៉ុណ្្នឹងទេអរគុណច្រើន។